ភ្នំឧដុង្គឬភ្នំព្រះនិទ្រព្យនិងភ្នំអត្តរោះជារមណីយដ្ឋានកែច្នៃបែបធម្មជាតិគួរឲ្យចាប់អារម្មណ៍និងជាទីលំហែកាយដ៏ល្អបំផុតសម្រាប់ភ្ញៀវទេសចរជិតឆ្ងាយដែលមើលទៅទាំងទេសភាពទាំងបរិយាកាសមានសភាពរស់រវើកនិងជាភ្នំប្រវត្តិសាស្ត្រមួយនៅក្នុងឃុំផ្សារដែកនិងឃុំភ្នំបាទស្រុកពញាឮខេត្តកណ្ដាលដែលមានចម្ងាយ40នោនពីរាជធានីភ្នំពេញនៅភ្នំឧដុង្គឬភ្នំព្រះនិទ្រព្យនិងភ្នំអត្តរោះនេះមានកម្ពស់5គឺកម្ពស់ចេតិយទន្ទឹមនឹងកម្ពស់ត្រៃត្រឹងកម្ពស់ភ្នំចេតិយកម្ពស់4ព្រះអង្គចូលបរិនិព្វាននិងកម្ពស់ភ្នំអរិយកាបាជាពិសេសចេតិយតម្កល់ព្រះសិរីរិទ្ធាព្រះសម្មាសម្ពុទ្ធយ៉ាងស្អាតហើយព្រមទាំងមានខ្យល់បរិសុទ្ធបក់មករំភើយយ៉ាងត្រជាក់កាយាហើយក៏ជាកន្លែងលំហែអារម្មណ៍មួយដែលបានបម្រើដល់ការកម្សាន្តរបស់អ្នកទេសចរជាតិនិងអន្តរជាតិជិតឆ្ងាយមកទស្សនាកម្សាន្តរៀងរាល់ថ្ងៃបាត់អស់ទុក្ខកង្វល់ជាច្រើនឆ្នាំមកហើយបច្ចុប្បន្នភ្នំឧដុង្គនេះបានផ្ដល់ផលពីវិស័យទេសចរមួយនេះដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននេះជាច្រើនផងដែរដើម្បីទៅដល់ទីភ្នំឧដុង្គយើងគេត្រូវធ្វើដំណើរតាមផ្លូវជាតិលេខ5ភ្នំពេញត្រើយបាត់ដំបងលុះដល់គីឡូម៉ែត្រលេខ7មានខ្លងទ្វារដែលសរសេរអក្សរថាភ្នំព្រះរាជទ្រព្យដែលមានផ្លូវបត់ចូលខាងឆ្វេងដែលចម្ងាយប្រមាណ 3.5 គីឡូម៉ែត្រទៅដល់ភ្នំនេះតែម្ដងបើចម្ងាយផ្លូវសរុបពីភ្នំពេញទៅមានប្រវែង 40.5 នោនភ្នំឧដុង្គឬភ្នំព្រះរាជទ្រព្យនិងភ្នំអត្តរោះជារមណីយដ្ឋានកែច្នៃបែបធម្មជាតិគួរឲ្យចាប់អារម្មណ៍និងជាទីលំហែកាយដ៏ល្អបំផុតសម្រាប់ភ្ញៀវទេសចរជិតឆ្ងាយដែលមើលទៅទាំងទេសភាពទាំងបរិយាកាសមានសភាពរស់រវើកនិងជាភ្នំប្រវត្តិសាស្ត្រមួយនៅក្នុងឃុំផ្សារដែកនិងឃុំភ្នំបាទស្រុកពញាឮខេត្តកណ្ដាលដែលមានចម្ងាយ40នោនពីរាជធានីភ្នំពេញដើម្បីទៅដល់ទីភ្នំឧដុង្គយើងគេត្រូវធ្វើដំណើរតាមផ្លូវជាតិលេខ5ភ្នំពេញត្រើយបាត់ដំបងលុះដល់គីឡូម៉ែត្រលេខ7មានខ្លងទ្វារដែលសរសេរអក្សរថាភ្នំព្រះរាជទ្រព្យដែលមានផ្លូវបត់ចូលខាងឆ្វេងដែលចម្ងាយប្រមាណ 3.5 គីឡូម៉ែត្រទៅដល់ភ្នំនេះតែម្ដងបើចម្ងាយផ្លូវសរុបពីភ្នំពេញទៅមានប្រវែង 40.5 នោនភ្នំឧដុង្គជារមណីយដ្ឋានបែបប្រវត្តិសាស្ត្រមួយដែលភ្ញៀវទេសចរអាចសិក្សាស្វែងយល់ពីប្រវត្តិសាស្ត្រកម្ពុជាព្រោះទីនោះធ្លាប់ជារាជវាំងចក្រអំឡុងឆ្នាំ1518និង1866លើសពីនេះទៅទៀតនៅលើកំពូលភ្នំក៏មានសំណង់ប្រវត្តិសាស្ត្រមួយចំនួនដែរនៅលើព្រះវិហារនេះមានពុទ្ធបដិមាករធំហំ18ហត្ថតែបច្ចុប្បន្នព្រះវិហារនេះនៅសល់តែសសរធំ8រីឯដំបូលវិញត្រូវបានបំផ្លាញនៅក្នុងសម័យខ្មែរក្រហមឆ្នាំ1977ទោះបីជាមានសង្គ្រាមបំផ្លិចបំផ្លាញយ៉ាងណាក៏ដោយភ្នំឧដុង្គនៅមានសម្រស់ធម្មជាតិនិងទេសភាពល្អត្រកាលជំនោរខ្យល់ល្អបរិសុទ្ធដែលអាចទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិបានយ៉ាងច្រើនកកកជារៀងរាល់ថ្ងៃបើគេឡើងតាមជណ្ដើរខាងជើងមានចំនួន509កាំឡើងទៅដល់ព្រះសីមនីចេតិយដ៏ធំស្កឹមស្កៃដែលមានក្បូរក្បាច់រចនាយ៉ាងល្អស្អាតមានកម្ពស់40ម៉ែត្រនិងមានសំណង់ប្រវត្តិសាស្ត្រចេតិយបែបបុរាណរបស់អតីតព្រះមហាក្សត្ររួមមានព្រះបាទអង្គឌួមនិងព្រះមុនីវង្សជាដើមមិនមែនជារឿងចៃដន្យនោះទេដែលភ្ញៀវទេសចរជាតិនិងអន្តរជាតិសម្រុកមកគ្នាទៅលេងរមណីយដ្ឋានភ្នំឧដុង្គដែលរៀងរាល់ថ្ងៃជាពិសេសថ្ងៃអាទិត្យឬនៅថ្ងៃបុណ្យទានផ្សេងៗនោះគឺដោយសារតែរមណីយដ្ឋាននេះជាតំបន់កំសាន្តបែបធម្មជាតិកែច្នៃផងនិងប្រវត្តិសាស្ត្រផងទន្ទឹមគ្នានេះភ្នំឧដុង្គឬភ្នំព្រះរាជទ្រព្យនិងភ្នំអត្តរោះមានកន្លែងអង្គុយលេងផងនិងមានលក់ម្ហូបអាហារញោមសម្បុរបែបជាច្រើនប្រភេទនិងមានលក់របស់វត្ថុអនុស្សាវរីយ៍ជាច្រើនទៀតផងដែរចំណែកឯតម្លៃម្ហូបអាហារសមរម្យអ្នកលក់មានភាពរួសរាយរាក់ទាក់